ជាឋានVDC គុណភាពឧត្តមភាពភក្តីភាពភាពជាអ្នកដឹកនាំករណីដែលអ្នកទោះប្រមាណជាចិត្ត30អ្នកនោះបង្កបន្ទុះសារាយហៃគុកបាទគឺថាហៃគុកហើយវាយតប់បាទជាមួយនឹងសន្តិសុខដែលជាឆ្មាំគុកនោះទៀតផង ហើយបើតាមការបញ្ជាក់របស់លោកទីនសុវណ្ណីដែលជាប្រធានពន្ធនាគារខេត្តកំពង់ស្ពឺបានបញ្ជាក់នៅថ្ងៃនេះតែម្ដងថាករណីដែលអ្នកទោះប្រមាណជាចិត្ត30នាក់ហៃគុកបំរុងរត់គេខ្លួនផ្ដើមឡើងដោយអ្នកទោះថ្មីម្នាក់នោះត្រូវមន្ត្រីយាមកាមនៅឯពន្ធនាគារដាក់ឲ្យនៅដាច់ចន្លែងពីគេរយៈពេល14ថ្ងៃពីព្រោះដោយខ្លាចនឹងកសង់ស័យថាអាចឆ្លងកូវីដ-19ហើយគាត់ដែលត្រូវបានគេដាក់ឲ្យ ដែលដៃដល់4ថ្ងៃនោះបែរទៅជាធ្វើពុតចុកធួនធ្ងរបាទស្រែកអូយយយអូយយអោយមន្ត្រីយាមកាមនឹងជួយទៅពិនិត្យជាបាទហើយទៅពេលនោះមន្ត្រីចំនួន4នាក់នោះចូលទៅជួយសង្គ្រោះព្យាបាលរៀបច្បាច់ជនរងគ្រោះនោះហើយដែលស្ថិតនៅក្នុងរបងសវត្ថិភាពនៅឡើយស្រាប់តែអ្នកទោះផ្សេងទៀតជាច្រើនអ្នកនោះបានស្ទុះមកប្រតែប្រតបធ្វើឲ្យរបួសទៅដល់មន្ត្រីយាមកាមនៅពន្ធនាគារចំនួនទាំង4នាក់នោះ ហើយអ្នកទោះផ្សេងទៀតនោះព្យាយាមរត់ចេញប្រសាទតែម្ដងហើយដែលត្រូវទប់ស្កាត់បានទាន់ពេលវេលាបាទលោកទីនសវណ្ណីបានបញ្ជាក់ថាអ្នកទោះដែលទើបជាប់គុកថ្មីម្នាក់នោះបានត្រូវដាក់ដាច់ដលៃ14ថ្ងៃពីព្រោះមានអាការៈមើលទៅនឹងឃើញដូចជាមិនសង្ស័យថាកូវីដ-19ប៉ុន្តែគាត់បែរទៅជាធ្វើពុតចុកពោះធ្ងន់ធ្ងរដើម្បីឲ្យឆ្មាំគុកនោះទៅព្យាបាលប៉ុន្តែនេះជាល្បិចនោះទេបាទ ផែនការគឺថាចង់បុកទម្លាយរត់ចេញពីគុកតាមពិតទៅគ្រាន់តែមន្ត្រី4នាក់នឹងចូលទៅពិនិត្យគាត់ភ្លាមៗនោះនៅក្នុងរបងសវត្ថិភាពស្រាប់តែអ្នកទោះផ្សេងទៀតនោះស្ទុះចេញមកវាយប្រតែប្រតបជាមួយនឹងមន្ត្រីទាំង4នាក់នោះតែម្ដងហើយអ្នកទោះផ្សេងទៀតនោះរត់ចេញប្រសាទបាទប្រធានពន្ធនាគារបានថ្លែងបញ្ជាក់ប្រាប់អ្នកព័ត៌មានថាក្រោយពីមានការវាយតប់មកលើមន្ត្រីពន្ធនាគារលោកបានសុំអន្តរាគមន៍បន្ទាន់ភ្លាមៗទៅកាន់លោក វ័យសំណាដែលជាអភិបាលខេត្តកំពង់ស្ពឺដើម្បីត្រៀមជាស្រេចហើយក្រុមអ្នកទោះទាំងអស់ដែលរត់ចេញពីរបងសវត្ថិភាពនោះត្រូវបានចាប់ត្រឡប់មកវិញជាក់ស្ដែងមន្ត្រីពន្ធនាគារនៅក្នុងចំនួនប្រមាណជា20នាក់ហើយនៅខាងក្រៅ20នាក់ទៀតប្រចាំការរាល់ថ្ងៃគឺបានប្រើប្រាស់នៅកំភ្លើងបាញ់គម្រាមអ្នកទោះដែលរត់ឡើងលើដំបូលអគារគុកនិងប្រើប្រាស់ដំបងឆក់ទៀតផង លោកទីនសុវណ្ណីបានបន្ថែមថាដោយមើលឃើញថាកម្លាំងអន្តរាគមន៍របស់សំណងការនគរបាលខេត្តនិងកម្លាំងអាវុធហត្ថខេត្តពោះជុំវិញក្រោមបញ្ជាផ្ទាល់ពីអភិបាលខេត្តនោះហើយមិនអាចរត់គេចខ្លួនបានឡើយទើបអ្នកទោះទាំងអស់នោះបញ្ឈប់សកម្មភាពដើម្បីឲ្យសមត្ថកិច្ចចាប់បាទគ្រប់គ្រងសភាពការបានវិញដោយប្រើពេលប្រមាណជាជាង20នាទីហើយអ្នកទោះទាំងអស់នោះគឺមិនអាចរត់ផុតពីរបងសវត្ថិភាពគុកនោះទេ បាទលោកវ័យសំណាងនឹងជាអ្នកនាំប្រតិបត្តិការបង្ក្រាបក្រុមអ្នកទោសដែលរត់ចេញពីគុកនោះគឺថាក្រោយទទួលដំណឹងភ្លាមៗគឺមានក្រុមអ្នកទោសហៃគុកនឹងវាយមន្ត្រីពន្ធនាគារគឺលោកបានបញ្ជាកម្លាំងនគរបាលនៅស្នងការដ្ឋានខេត្តនិងកងរាជវុធហាត់ខេត្តនឹងសហការបង្ក្រាបចាប់ជនដៃដល់ជាអ្នកទោសនោះបានមកវិញទាំងអស់គ្មានរួចរត់ម្នាក់ទេ ដោយលោកអភិបាលខេត្តបន្តថាអ្នកទោះដែលរត់ទៅដល់ក្រៅមន្ទីរឃុំឃាំងក៏ត្រូវបានចាប់ត្រឡប់យកមកវិញទាំងអស់ដែរនិយាយរួមមិនដូចពាក្យចចាមអារាមដែលផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook ថាមានអ្នកទោះរត់រួចជាច្រើនអ្នកនោះទេបាទអញ្ចឹងអស់លោកស្រីជ្រាបហើយនេះគឺជាការបញ្ជាក់បាទរបស់លោកទីនសវណ្ណីបាទដែលជាប្រធានមន្ទីរពន្ធនាគារខេត្តកំពង់ស្ពឺក៏ដូចជាលោកអភិបាលវ័យសំណាងបាទ ដែលបានដឹកនាំកម្លាំងចុះប្រក្រាបតាន់ពេលវេលាគឺគ្មានទេអ្នកទោះណារត់រួចនោះបាទប៉ុន្តែនេះជាល្បិចមួយបាទលោកស្រីល្បិចជ្រៅណាស់បាទធ្វើជាចុកពោះប្រកាច់ប្រកិនធ្វើដូចឆ្លងកើតជំងឺកូវីដទេអញ្ចឹងយកគាត់ទៅដាក់ដាច់ដលាយចូលទៅពិនិត្យមើលទៅបាទស្រាប់តែអ្នកទោះផ្សេងទៅរត់មកបតៃបតប់មន្ត្រីឆ្មាំគុកបួនអ្នកនោះ បាទរបួសស្នាមពេញខ្លួនតែម្ដងហើយសរុបទាំងអស់ជិត30នាក់ឯណោះបាទរត់ប្រសិទ្ធប្រសាទខ្លះរត់ចេញដល់ក្រៅរបងស្វាត់ភាពទៀតហើយចុងក្រោយបំផុតគឺចាប់ប្រមូលយកមកទាំងអស់វិញបាទគ្មានសំបីតែម្នាក់ទេដែលរត់រួចនោះបាទចាប់បានទាំងអស់